ហ្នឹងឥឡូវជាដំបងបាទសូមថ្លែងអំណរគុណដល់បងធីដែលជាសហគមន៍តំបន់តាំងយូណាបងដែលបានយកចិត្តទុកដាក់ជាមួយនឹងក្រុមការងាររបស់ចង់ឃើញម្លេងទេមីមេអូនបាំងតាំងយូបាទបងប្អូនតាំងយូនេះគឺខុសពីតាំងយូដែលយើងបាំងបងប្អូនបាទតាំងយូយើងធ្វើដំណើរឆ្ងាយមែនតើតែប្រហែលជាពាក់កណ្ដាលផ្លូវក្រុមការងារយើងអស់ខ្ចលមែនទេស្ទះមិននៅទេអ្នកម្នាក់ទៅខ្វះឡើងដល់លេងនិយាយទៅអត់ទេក៏ចម្ងាយ 5,900 ម៉ែត្រទៅទៅបាន 400 ម៉ែត្រហើយគណៈពេលនេះគឺអេតមាន3កង់មួយខាងហ្នឹងបងប្អូនបាទគឺ3កង់មួយខាងហ្នឹងស្លេកដែរមកកូនស្រីគាត់ច្នាប់3ខួបឡើងភ្នំធ្វើប្រងើយហើយតាមពិតមែនតើខ្ញុំត្រូវចុះមកវិញហើយតែដោយសារយើងឃើញកូនក្មេងអាចឡើងបានដូច្នេះយើងជាមនុស្សចាស់ត្រូវតែឡើងបានដែរបាទអ្នកកញ្ញាឃើញកូនក្មេងឡើងបានហើយតែយើងមនុស្សចាស់ឡើងមិនបានគាត់គឺជាកម្លាំងដែលជំរុញឲ្យខ្ញុំអាចឡើងដល់កំពូលយូបកែដែរខ្មួយអោឡើងលឿនជាងប៉ាម៉ាក់ទៀតហើយគណៈពេលនេះគឺយើងឡើងបានដល់ចំរេលភ្នំហើយដែលមានចម្ងាយប្រមាណជា900ម៉ែត្រអញ្ចឹងយើងបានដល់ចម្ងាយ900ម៉ែត្រហើយយើងខ្វះតែ5000ម៉ែត្រទៀតគឺយើងដល់គោលដៅដែលយើងត្រូវលេងកំសាន្តហ្នឹងបងប្អូនបាទហើយដល់នេះគឺយើងហត់ខ្លាំងមែនទែនបាទគឺយើងចង់ចុះទៅវិញហ្នឹងបងប្អូនដល់នេះគឺយើងអស់ខ្លាំងមែនទែនតែទោះជាយ៉ាងណាយើងបញ្ញាចិត្តថាឡើងឲ្យដល់លើដល់ទឹកលើស្អាតតណាបងប្អូនក្នុងចាំទស្សនាវីដេអូជាមួយនឹងខ្ញុំយើងធ្លាប់តែលើគេនិយាយថាទឹកធ្លាក់តាំងយូលើភ្នំត្បែងដែនដីខេត្តព្រះវិហារគឺមានទេសភាពដ៏សែនមនោរម្យហើយបរិស្ថានស្អាតជុំវិញទៀតផងដូច្នេះយើងឡើងដល់លើឥឡូវយើងចាប់ផ្ដើមយើងជិះគោយន្តតបដើបដើហើយនេះយើងថាយើងដល់វគ្គយ៉ាងស្រួលហើយបងប្អូនបាទនេះយើងចាប់ផ្ដើមធ្វើដំណើរតាមរយៈគោយន្តហើយដល់លើធ្វើដំណើរទៅលើគោយន្តហើយមើលទៅព្រៃទៅមើលទៅធម្មជាតិពិតជាស្រស់បំព្រងបាទពេលយើងឡើងមកដល់បងប្អូនបាទគឺដូចគេនិយាយមែនបងប្អូនបងប្អូនឮ100ដង1000ដងមិនស្មើបានឃើញម្ដងទេបងប្អូនបាទមកដល់នេះគឺទេសភាពគឺត្រជាក់ស្រេបបាទត្រជាក់ដល់កាយយ៉ាងតែម្ដងបងប្អូនបាទអ្វីដែលយើងហត់ពាក់កណ្ដាលផ្លូវទាំងអំបញ្ញបានគឺយើងត្រូវបោះបង់ចោលខ្ទេចបាទគឺសបាយហើយត្រជាក់ខ្លាំងមែនទែនបងប្អូនបាទហើយយើងទៅមុជទឹកផឹកទឹកនេះដែរបងប្អូនបាទគឺទេសភាពនិយាយថាស្អាតលេខ1តែបងប្អូនមិនចង់ឲ្យជឿខ្ញុំទេបងប្អូនចង់ដឹងថាទេសភាពស្អាតខ្លាំងព្រមរត់ណាបងប្អូនសាក់ល្បងឡើងទៅម្ដងនឹងដឹងហើយបងប្អូនបាទគឺពិតជាស្អាតស្អាតស្អាតខ្លាំងមែនទែនបងប្អូនជួយជួយមើលអើយខាបាទបងប្អូនបាទគឺទឹកធ្លាក់នេះគឺស្អាតខ្លាំងមែនទែនបងប្អូនបាទស្អាតអស់ស្អាតខ្លាំងមែនទែនឥឡូវគឺយើងដល់វគ្គដែលរៀបចំតង់សម្រាប់គេនឹងតាំងយូរហើយទឹកជ្រោះតាំងយូរឥឡូវស្កោវាបោះបងកំពុងតែបីជាងដែររៀបចំបោះតង់ដើម្បីសម្រាប់បាទបោះតង់នេះយកនេះបាទលក្ខណៈអាងជ្រូកអាងមានអាងអីញ៉ាំដាក់អីតិចតិចជុំគ្នាអញ្ចឹងណាជាមួយនឹងសមាគមថ្ងៃនេះមកដល់ចំភៀវច្រើនណាស់តាំងយូរបងប្អូនបាទយើងមកគ្នាច្រើនគួរសមដែរឃើញឃើញតាមនោះយើងមកច្រើនគួរសមដែរបងប្អូនបាទអញ្ចឹងខ្ញុំសំណូមពរឲ្យពុកម៉ែបងប្អូនសាកម្ដងមកសាកកម្លាំងខ្លួនឯងម្ដងហើយពេលដែលបងប្អូនឡើងដល់លើនេះសំបីតាមីកំប៉ុងក៏ឆ្ងាញ់ដែរបងប្អូនបាទមីកំប៉ុងនេះគឺដាំទឹកឆុងវាឲ្យក្ដៅហុយហុយដាក់ជាមួយកាហ្វេអង្គុយមើលទឹកធម្មជាតិស្ដាប់សត្វយំនិយាយថាអូលេខ1តែម្ដងបងប្អូនបាទ
យើងញ៉ាំនៅក្រោមអត់ឆ្ងាញ់នៅលើគឺធានាថាលេខ1បាទហើយគណៈពេលនេះគឺយើងចាប់ដើមអាំងជ្រូកហើយបាទមានជ្រូកមានមាន់បងប្អូនបាទគឺសប្បាយខ្លាំងមែនទែនបងប្អូនបាទអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានណាបងប្អូនបាទហើយបន្ទាប់ពីញ៉ាំអាហារល្ងាចអីហើយទៅយើងមានកម្មវិធីច្រៀងរាំលើវាថាច្រៀងយើងអត់មានភ្លេងយើងមានតែការទាស់ដៃច្រៀងអីអញ្ចឹងណាបងប្អូនបាទនេះគឺយើងនេះអូមើលទៅថាសប្បាយខ្លាំងមែនទែនបងប្អូនបងប្អូនឃើញទស្សនវិជ្ជាដឹងថាសុបាយប្របណាបងប្អូនបាទហើយសនុពតពុកម៉ែបងប្អូនទៅលេងតំបន់នេះឲ្យបានច្រើនបងប្អូនបងប្អូនខ្លះតំបន់ចូលចិត្តតំបន់សមុទ្រអីចឹងទៅតែបើខ្ញុំសមុទ្រក៏ចូលចិត្តតំបន់ភ្នំក៏ចូលចិត្តដែរឥឡូវយប់ចាប់ផ្ដើមមកដល់ហើយបងប្អូនបាទយើងដល់វគ្គជាងរួមទាំងអស់គ្នាហើយបន្ទាប់ពីបងប្អូនបានឃើញទេសភាពបាទនៅជុំវិញតំបន់ទេសចរតាំងយូរដែលស្ថិតនៅលើភ្នំត្បែងបងប្អូនអាចដឹងថាទេសភាពស្អាតប៉ុណ្ណាខ្ញុំទុកឲ្យបងប្អូនមានចិត្តខ្លួនឯងគណៈពេលនេះគឺដំណើរកំសាន្តរបស់យើងគឺបានដល់ទីបញ្ចប់ហើយហើយយើងចាប់ដើមត្រៀមបាទធ្វើដំណើរត្រឡប់ទៅកេរដ្ឋានខាងប្រុសវិញអញ្ចឹងបងប្អូនបាទគឺដំណើរកំសាន្តកេងមួយយប់របស់យើងនៅថ្ងៃជប់សម្រាប់នេះគឺយើងបានដល់ទីបញ្ចប់បងប្អូនបាទហើយនេះគឺទស្សនវិជ្ជាដែលយើងធ្វើដំណើរចេញពីកន្លែងទឹកជ្រោះមិញមកទឹកជ្រោះដែលបងប្អូនឃើញអញ្ញមិញទៅដល់កន្លែងតំបន់តាំងយូរដែលយើងគេងបងប្អូនបាទហើយចាប់ផ្ដើមមកដល់បងប្អូនព្រឹកឡើងគឺថ្ងៃនេះដល់ស្រស់បំព្រមជាមួយនឹងធម្មជាតិបាទខៀវស្រងាត់បាទគឺអាចនិយាយបានថាហត់តែដំបងបងប្អូនឡើងដល់លើគឺអាភាពហត់ទាំងប៉ុន្មានគឺរលាយសាបសូន្យឯងតែម្ដងបងប្អូនបាទតែនិយាយនេះអត់ចង់ឲ្យបងប្អូនជឿខ្ញុំចង់ឲ្យបងប្អូនសាកខ្លួនឯងម្ដងមកឲ្យដឹងថាកម្លាំងយើងមានប្រពន្ធណាឯប្រពន្ធណាបងប្អូនបាទហើយទឹកធ្លាក់តាំងយូរនេះបងប្អូនគឺស្ថិតនៅលើខ្នងភូមិត្បែងបង្កប់ខ្លួននៅកណ្ដាលព្រៃបាទគឺបច្ចុប្បន្ននេះគឺពុំសូវមានអ្នកទេសចរច្រើនប៉ុន្មានទេដែលទៅស្គាល់តែទទួលស្គាល់ឲ្យបានទៅដល់បងប្អូនបាទហើយទឹកធ្លាក់តាំងយូរគឺជាតំបន់ទេសចរស្អាតមួយបែបនឹងធ្វើឲ្យភ្ញៀវទេសចរមានអារម្មណ៍ថាគឺប្លែកខ្លាំងមែនទែននៅក្រោយពីយើងបានទៅដល់បងប្អូនបាទហើយដើម្បីអាចទៅដល់ទឹកធ្លាក់តាំងយូរទៅស្អាតស្អាតនេះបាទអ្នកទេសចរត្រូវធ្វើដំណើរដើរទៅឆ្លងកាត់ផ្លូវជំរាលភ្នំបាទដែលអមសងខាងដោយចំការជែកដាច់កន្ទុយភ្នែកបាទរួមទាំងការឡើងភ្នំត្បែងដែលមានកម្ពស់ជាង400ម៉ែត្រផងដែរតែពេលយើងទៅដល់ទីតាំងដ៏ពិសេសពិសាមួយនេះបងប្អូនបាទគឺអ្នកដែលឡើងទៅទាំងអស់ហ្នឹងអាចនិយាយបានថាវ៉ាវយើងធ្វើដំណើរប៉ុណ្ណឹងគឺស័ក្តិសមនឹងចំណាយកម្លាំងទៅទស្សនាបងប្អូនបាទពោះវាសស្អាតខ្លាំងមែនទែនបងប្អូនបាទហើយវីដេអូខ្ញុំក៏មិនបានរៀបរាប់អ្វីច្រើនណាគឺយើងដល់ទីបញ្ចប់បងប្អូនបាទឥឡូវយើងចាប់ផ្ដើមមកដល់កន្លែងយើងស្នាក់នៅហើយអាហារពេលព្រឹកយើងក៏បានចប់បានសល់តែកំសៀវទឹកតែនៅភ្លើកបក់ជាដំបងបាទសូមថ្លែងអំណរគុណដល់បងភិកដែលជាសហគមន៍នៅតំបន់តាំងយូណាបងដែលបានយកចិត្តទុកដាក់ជាមួយនឹងក្រុមការងាររបស់ខ្ញុំណាហើយពិតជាថ្លែងអំណរគុណបងខ្លាំងមែនទែនថ្ងៃនេះហើយដំណើរកំសាន្តរបស់យើងគឺបានដល់ទីបញ្ចប់ហើយហើយក្នុងពេលនេះគឺយើងសូមលាតាំងយូមួយរយៈហើយបាទហើយថ្ងៃក្រោយគឺយើងនឹងមានឱកាសមកលេងម្ដងទៀតចង់ឃើញលេងទេមីមេអូនបាំង